សួស្តីទាំងអស់គ្នាសម្រាប់អ្នកដែលគាត់និយមតាមដាន channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយខ្ញុំនឹងណែនាំទាំងអស់គ្នាឲ្យស្គាល់ប្រភេទសភៅក្បួនទស្សទីមួយចំនួនសម្រាប់ចែកជូនដល់លោកគ្រូអ្នកគ្រូដែលគាត់រៀនវិស័យហោរាសាស្ត្រនិងតារាសាស្ត្រអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំមាន collection មួយចំនួនដែល collection របស់ខ្ញុំហ្នឹងគឺមានទីមួយគឺសភៅតម្រាសាស្ត្រសភៅនេះជាសភៅចាស់អត់មានលក់ទេឥឡូវហ្នឹង collection ផលិតឆ្នាំ1972និពន្ធដោយខេមរៈកងផាន់ជាសភៅកម្រសភៅហ្នឹងអត់មានលក់នៅតាមបណ្ណាគារទេហើយសម្រាប់អ្នកដែលគាត់រៀនតម្រាទស្សទីអីសភៅនេះក៏ប៉ាកែដែរពូឆុតច្រើនខ្ញុំបានសាកខ្លួនឯងដែរហើយ collection ទី2របស់ខ្ញុំមានក្បួនពីភេកហោរាអានេះក៏ជាក្បួនទាយអាយុនិងរកគូផ្សងសំណាងអីចឹងណាទាំងអស់គ្នាហ្នឹងហើយហើយសភៅនេះក៏ផលិតនៅឆ្នាំ1973ដែរហើយក្នុងសភៅមួយនេះវាពិសេសជាងគេតើមានក្បួនវេទមន្តនិងសិលមន្តគាថាទៀតសម្រាប់អ្នកដែលគាត់ចង់រៀនផ្នែកហ្នឹងណាដែល like មានដូចជាហ្នឹងហើយមានពិធីជ្រើសរើសពេលវេលាល្អអីចឹងណាក្នុងហ្នឹងមានច្រើនក្បួនទីរកពេលវេលាអីចឹងហ្នឹងហើយហើយចំណែកសភៅទី3នេះគឺសភៅព្រហ្មជាតិសភៅព្រហ្មជាតិនេះទាំងអស់មាន3កាន់ដែលខ្ញុំកាន់ហ្នឹងគឺមានកាន់ជាកាន់ទី1ឯងដែលខ្ញុំកាន់ហ្នឹងណាសភៅនេះមាន3កាន់ទាំងអស់មានកាន់ទី1កាន់ទី2និងកាន់ទី3ហើយសភៅនេះក៏ជាសភៅចាស់ដែរផលិតឆ្នាំ1953ចាស់មែនតើមកដល់ឥឡូវវាមានអាយុជិត100ឆ្នាំហើយអេសំទោសប្រហែលជាង50ឆ្នាំជិត50ឆ្នាំទាំងអស់គ្នាហើយចាស់ហើយខ្ញុំបើតបប្រយ័ត្នមែនតើពូសភៅនេះចាស់ខ្លាំងណាអញ្ចឹងហើយតបតប្រយ័ត្នប៉ុន្តែខ្ញុំដែលខ្ញុំនឹងលក់ចែកជូនទាំងអស់គ្នាខ្ញុំលក់ជាសភៅចម្លងថ្មីឯងមានន័យថាវាស្អាតល្អអាចមើលបានអញ្ចឹងណាដែល like ជាសភៅស៊ីននេះគឺខ្ញុំមិនលក់ទេផ្លេចប្រាប់ទាំងអស់គ្នាដែរហើយចំណែក collection ទី3របស់ខ្ញុំគឺសភៅក្បួនមហាតសារបស់លោកបណ្ឌិតសុងសៀវលោកបណ្ឌិតនួនបុតហើយនឹងសំសុខហើយនឹងជុំមួងគាត់អ្នកធ្វើអានេះជាតម្រាឲ្យឈ្មោះកូនហើយនឹងគំរូឲ្យឈ្មោះហាងអញ្ចឹងសម្រាប់អ្នកដែលគាត់រោស៊ីក៏អាចទិញសភៅនេះទៅក៏ត្រូវដែរសម្រាប់ដាក់ឈ្មោះអាជីវកម្មថ្មីក៏ដូចជារកឈ្មោះឲ្យកូនចៅអញ្ចឹងណាហ្នឹងហើយសភៅនេះល្អជាងគេខ្ញុំណែនាំអូខេហើយសភៅទី3គឺប្រជុំហោរាសាស្ត្រនេះក៏ជាសភៅចាស់ដែរប្រជុំហោរាសាស្ត្រនេះផលិតនៅឆ្នាំ1965រៀបរៀងដោយលោកវូសោនិងសដគាត់លាក់ឈ្មោះអ្នកខ្លះពីដើមគាត់លាក់ឈ្មោះទាំងអស់គ្នាត្រូវនេះក៏មានកម្ពីព្រហ្មជាតិដែរមានតម្រាមើលធាតុមើលធាតុនិងមើលអាយុមើលឆ្នាំតាមឆ្នាំតាមធាតុនីមួយៗនឹងឯសភៅនេះក៏ល្អដែរសម្រាប់ការទូទាយអ្នកដែលអត់មានអាចឆាតមកបានខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើ subtitle video របស់ខ្ញុំលេខ Telegram ហើយចុងក្រោយនេះគឺជា collection សភៅព្យាករណ៍សាស្ត្រព្យាករណ៍សាស្ត្រនេះគឺជាតម្រាមើលកាយដៃមើលបជ្រុញនៅលើរាងកាយទាំងអស់សភៅនេះកម្រអត់មានលុបទេសោះថ្ងៃណាអត់មានលុបទេអញ្ចឹងពិសេសណាសម្រាប់អ្នកដែលគាត់ស្រាវជ្រាវហើយសភៅនេះបោះពុម្ពនៅឆ្នាំ1999ដោយលោកបណ្ឌិតនួនបុតដូចគ្នា
គាត់ជាអ្នកស្រាវជ្រាវផ្នែកហោរាសាស្ត្រនិងអក្សរសាស្ត្រខ្មែរពីមុនអឺក្នុងនេះមានលក្ខណៈមើលបាតដៃមើលឋានអឺមើលគូតខ្ចៅដៃក្បួនអត្តគ្រោះក៏មានដែរក្បួនសពគ្រោះមានអឺតាំងពីមើលសម្លាទៀតអញ្ចឹងសភានេះគឺពិសេសមែនតើអូខេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានសភាអស់ហ្នឹងអាចឆាតមកខ្ញុំបានតាមរយៈ Telegram ដែលខ្ញុំដាក់នៅលើ subtitle video របស់ខ្ញុំអឺល្អមែនតើសភានេះបើសិនមានទុកនៅផ្ទះសម្រាប់ព្យាករមើលពីអ្នកដែលគាត់ចង់ដឹងពីហោរាសាស្ត្រអឺជោគជតារបស់ខ្លួនឯងក៏ដូចជាលោកគ្រូអ្នកគ្រូដែលគាត់កំពុងរៀនផ្នែកហោរាសាស្ត្រហ្នឹងក៏អាចទិញយកទៅស្រាវជ្រាវបន្ថែមបានដែរអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងហើយសម្រាប់អ្នកដែលអត់ទាន់បាន follow YouTube channel របស់ខ្ញុំសូមជួយ follow YouTube channel ខ្ញុំផងដើម្បីអាចតាមដាននៅព័ត៌មានថ្មីថ្មីពាក់ព័ន្ធជាមួយសភៅហើយនឹង collection សភៅហើយនឹងប្រភេទរុក្ខជាតិថ្មីថ្មីខ្ញុំនឹងណែនាំទាំងអស់គ្នាឲ្យបានស្គាល់បន្ថែមទៀតអូខេអរគុណជំរាបលា